ភាគច្រើនណាអូនត្អែអូយខ្ញុំកើតទុកដល់ពិបាកដល់ហើយស្មុគស្មាញដល់ហើយអឺនៅក្នុងធម៌លោកឲ្យមានវិធីសាស្ត្រអញ្ចឹងអឺទុកនឹងយើងអត់អាចទៅគាស់វាចេញបានទេពីព្រោះវាជាធម្មជាតិនៃជីវិតកើតមកវាតែងតែជប់ទុកអញ្ចឹងឈឺទៅគ្រោះស៊ីខាតទៅគេបន្ទោសទៅរត់ប្រាស់អញ្ចឹងតែបានកំណត់ដឹងទៅអូជីវិតហ្នឹងវាទុកអញ្ចឹងណាកំណត់ដឹងអញ្ចឹងណាហើយបានសួរទៅអូអាទុកស្មុគស្មាញពិបាកហ្នឹងវាមានមូលហេតុអីណោះបានរឿងទី2អូអាការដែលថាយើងចង់បានស្អីស្អីនឹងឲ្យដូចយើងគិតអញ្ចឹងគេត្រូវតែធ្វើតាមអញមុខលម្អត្រូវតែចំណេញរហូតគេត្រូវតែប្រសើរអញរហូតអញត្រូវតែបានខ្ពង់ខ្ពស់រហូតអាស្អាតដែលយើងចង់បានស្អីស្អីដូចចិត្តយើងហ្នឹងហើយដល់ពេលវាមិនបានទៅវាកើតទុកអាហ្នឹងតែជាមូលហេតុដែលនាំឲ្យកើតទុកហ្នឹងគឺថាយើងប្រាថ្នាចង់បានអ្វីដែលវាអត់មានហ្នឹងហើយនិយាយអញ្ចឹងគេថាធរអាហ្នឹងនិយាយលេងឲ្យធរស៊ីមានបានអីតែទេផឹងហោស៊ីហោទៅជាសាមញ្ញជនប៉ុន្តែឲ្យចេះព្រមទៅបើឧទាហរណ៍ថាចង់បាន10,000ហើយយើងរកបាន8,000យើងរៀនសុបាយចិត្តនឹង8,000ហើយផឹងហោទៅទៀតទៅចង់បាន20,000ក៏បានដែរប៉ុន្តែអាហេតុដែលនាំឲ្យកើតទុកថាវាមិនបានមិន10,000នោះវាមូមៅវាស្មុគស្មាញវាបន្ទោសណាស់នេះបន្ទោសណាស់នោះវាចឹងទៅវាមិនវាដោយសារអាសេចក្តីប្រាថ្នាអ្វីលទ្ធផលហ្នឹងវាអត់ស្មើនឹងសេចក្តីប្រាថ្នាអាហើយដល់យើងអត់ព្រមជាមួយនឹងលទ្ធផលហ្នឹងយើងកើតទុកហើយយើងនៅតែផឹងហ្នឹងប៉ុន្តែឲ្យចេះថាអើធ្វើម៉េចបើវាអញ្ចឹងវាបានប៉ុណ្ណឹងហើយអញ្ចឹងអាសេចក្តីប្រាថ្នាហួសហេតុហ្នឹងវានាំឲ្យយើងកើតទុកហើយសួរថាយើងអាចរកវិធីសាស្ត្រកាត់បន្ថយអាសេចក្តីទុកហ្នឹងបានទេថាបានហើយមានវិធីសាស្ត្រអីគេហ៊ានស្វែងយល់មានការយល់ត្រូវនៅក្នុងធម៌លោកហៅសមាទិដ្ឋិថាហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងវាមានហេតុមានផលអ្វីអ្វីវាមិនចេះតែបានតាមចិត្តយើងចង់រហូតទេវាមានបើមានបុណ្យច្រើនមកការងារនឹងរលូនបើមានបាបច្រើនមកលិលដិបលដប់ការងារលតលតប់អញ្ចឹងទៅបើមានបុណ្យល្អមកកូននឹងក៏ល្អទៅបើមិនសូវមានបុណ្យល្អមានបាបមកជាពៈវៈវិនមកអានោះឈឺវងចូលគុកចូលវាវល់អញ្ចឹងមានសមត្ថភាពស្វែងយល់ថាអ្វីអ្វីនឹងវាកើតទៅតាមហេតុបើយើងចង់បានផលល្អយើងត្រូវធ្វើហេតុល្អទៅហើយមានការត្រេះរិះត្រូវលែងទៅគុំទៅគួនទៅមួម៉ៅចងគំនុំជាមួយអ្នកណាលែងចង់បានទ្រព្យរបស់អ្នកដតីទៀតទៅអានឹងរបស់អ្នកទេបុណ្យរបស់អ្នកខ្ញុំអនុមោទនាទៅជាអញ្ចឹងទៅវិញនិយាយក៏និយាយពាក្យល្អសម្មាវាចាធ្វើក៏ធ្វើអំពើល្អចិញ្ចឹមជីវិតក៏ធំត្រូវមិនបៀតបៀនអ្នកណាព្យាយាមធ្វើកិច្ចការងារក៏ត្រូវហើយសមាធិនឹងក៏ចិត្តនឹងក៏ត្រូវមានការចម្រើនសតិបញ្ញាស្មារតីនឹងក៏ត្រឹមត្រូវចឹងហើយអញ្ចឹងនៅក្នុងន័យនេះនៃការដោះស្រាយបញ្ហារបស់ព្រះសម្មាសម្ពុទ្ធលោកហៅថាអរិយសច្ចៈទាំង4ថាជីវិតនឹងជាទុក្ខហើយយើងទៅផ្លាស់ប្ដូរថាឲ្យវាមកសុខផ្លាស់ប្ដូរភ្លើងថាឲ្យត្រជាក់វិញអត់បានទេវាត្រូវតែក្ដៅចឹងមកជីវិតនឹងវាមានរឿងចឹងហើយថាទុកនឹងកើតមកពីអីថាប្រាថ្នាចង់បានស្អីស្អីនឹងឲ្យដូចយើងគ
គិតហ្នឹងអានឹងនាំឲ្យខាតទុកហើយទោះថាយើងអាចដោះទុកនឹងបានទេចូលដល់និរោធថាដោះបានថាមានវិធីអីដើម្បីដោះគឺអរិយមគ្គប្រកបដោយអង្គ3តាំងពីការយល់ត្រូវនៅនឹងជាដើមទៅអនុមោទនា តាមថ្ងៃ24ម៉ោងវាមានពេលថ្ងៃរះវាមានពេលថ្ងៃលិចហើយយប់ចឹងទៅហើយព្រលឹមឡើងក៏វិលមកវិញជីវិតរបស់យើងហ្នឹងវាអញ្ចឹងដែរវាមានពេលខ្លះជួបរឿងល្អដែរហើយវាមានពេលខ្លះជួបរឿងមិនល្អដែរបើក្នុងពេលថ្ងៃយើងផឹងប្រេងកុំកបរោស៊ីទៅបន្តពេលយប់យើងដេកតែសម្រាកខ្លួនតែយ៉ាងណាក្នុងជីវិតហ្នឹងយើងត្រូវតែហ៊ានទទួលយកការពិតទាំងសងខាងទាំងរឿងល្អទាំងរឿងមិនល្អទាំងចំណេញទាំងខាតទាំងសរសើរទាំងនិន្ទាទាំងជាទាំងឈឺទាំងជួបទាំងព្រាត់វាជាធម្មជាតិដែលគ្មានពីណាអាចជៀសផុតបានទេស្ដេចផែនដីមន្ត្រីសូម្បីតែប្រពុតផ្ទាល់ព្រះអង្គហ្នឹងក៏ព្រះអង្គនៅតែជួបរឿងអញ្ចឹងប៉ុន្តែរឿងអញ្ចឹងនៅតែជួបប៉ុន្តែព្រះអង្គមិនមួម៉ៅក្តៅក្រហាយបំផាក់ចិត្តនឹងរឿងទាំងអស់ហ្នឹងឯងពីព្រោះរឿងទាំងអស់ហ្នឹងវាជារឿងធម្មជាតិហើយបើយើងប្រឆាំងនឹងធម្មជាតិហ្នឹងយើងពិបាកវិញឯងឧបករណ៍ថាបើយើងដេកយំខាត់ថ្ងៃថាថ្ងៃហើយកុំលិចងឹតទៅកុំមកខ្ញុំអត់ចង់ឲ្យអ្នកមកទេសូម្បីតែយើងដេកកើតទុកយំរូងភ្នែកទៅទៀតក៏វាយប់វានៅតែមកថ្ងៃវានៅតែលិចអញ្ចឹងតោះតែយើងមានបញ្ញាមួយហ៊ានទទួលយកការពិតនៃជីវិតអញ្ចឹងរឿងល្អក៏យើងរីករាយជាមួយរឿងមិនល្អយើងចាត់ទុកថាជាឱកាសមួយដែលអភិវឌ្ឍសមត្ថភាពតទល់នឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយបន្តដំណើរទៅមុខទៀតអញ្ចឹងកុំកើតទុកពេលថ្ងៃលិចញញឹមនៅថ្ងៃនេះញញឹមនៅថ្ងៃនេះនៅលើផែនដីនេះវាមិនមែនស្មើធេងរៀបដូចកទេលទេវាមានកពីកកពកវាមានដំបូកវាមានផ្ដុំវាមានជ្រោះវាមានអូវាមានស្ទឹកទាំងឡាយហើយយើងប្រកបថាឯងផែនដីនឹងមិនគុំមិនស្មើទៅអញចង់ឲ្យឯងស្មើទៅបានចង់ងាប់ទៀតផែនដីវានៅតែកពីកកពកវាមើលតែកលិកកលុកចឹងមកចង់លើកប្រៀបធៀបថាក្នុងពិភពលោកនេះក្នុងផ្ទះយើងក្នុងកន្លែងធ្វើការងារយើងមនុស្សវាអត់ចេះតែដូចគ្នាគ្រប់រឿងឯងពេលខ្លះគេគិតដូចយើងមួយរឿងតែឲ្យពេលខ្លះគេគិតខុសពីយើងតែហើយបើយើងកើតទុកមូម៉ៅក្រៅក្រហាយថាហេតុអីគុំមិនគិតដូចអញអាហ្នឹងកើតទុកហើយអាហ្នឹងដូចមនុស្សល្ងងដែលចង់ឲ្យផែនដីរៀបស្មើដូចទេអញ្ចឹងគេទៅវាមិនរួចទេហើយអ្នកណាចង់កាន់តែខ្លាំងកើតទុកកាន់តែខ្លាំងព្រះសម្មាសម្ពុទ្ធព្រះអង្គជួយពង្រៀបជួយឲ្យមនុស្សយល់ត្រូវនឹងបានតាមចំនួនណាដែលព្រះអង្គគិតថាអាចប្រោសបានទេប៉ុន្តែមនុស្សមកពិភពលោកព្រះអង្គមិនទៅជួយបានគ្រប់គ្នាអញ្ចឹងវាតលមានការព្រមខ្លះសមត្ថភាពយើងធ្វើបានប្រមាណយើងផឹងអស់ពីលទ្ធភាពជួយកែមនុស្សហើយយើងយល់ថាមនុស្សនឹងមានការយល់ឃើញមានសតិបញ្ញាស្មារតីខុសគ្នាអញ្ចឹងហើយដូចយើងផឹងជួយទៅហើយបើជួយបានប្រមាណយើងសប្បាយចិត្តនឹងប៉ុណ្ណឹងហើយយើងក៏មិនសូវកើតទុកខ្លាំងដែរហើយយើងចេះផ្ដល់ឱកាសឲ្យអ្នកដទៃនឹងមានការយល់
ុយពីយើងខុសពីយើងមិនប្រកាសឲ្យយើងយល់ត្រូវហូទេប៉ុន្តែជួនកាលយើងយល់ត្រូវគេយល់ខុសហើយយើងមិនអាចទៅបដៅគេបានកុំបដៅឲ្យរឿងហ្នឹងបំផ្លាញជំនាញសង្គមយើងពេលណាបដៅទៅមើលឡើងខ្លួនទៅហើយបដៅឈួរទៅឲ្យវាចុកជ្រៅចាយើងគុំចង់ឲ្យខែតែស្មារតីយ៉ាងណាមិនស្មារតីលោកជាតែទឹកនេះការទឹកនេះទឹកផ្សេងផ្សេងពេលខ្លះមានរឿងអីមិនល្អបន្តិចចឹងឧទាហរណ៍គេស្ដីឲ្យតាមនាទីប៉ុណ្ណោះដល់យើងខូចចិត្តអស់មួយថ្ងៃពីរថ្ងៃឬក៏មួយខែពីរខែអីចឹងដែរយើងនឹកឡើងក្តៅក្រហាយមួម៉ៅចង់ចំពោះអ្នកនឹងចំពោះរឿងនឹងអីចឹងណាវាឧបមាដូចជាថាបើយើងនិយាយពីរឿងគេគេចាក់យើងមកកំបិតទេប៉ុន្តែបើយើងមកដេកមួម៉ៅក្តៅក្រហាយចំពោះរឿងមិនបានវាអញ្ចឹងអីស្អីស្អីស្អីយើងដកចាក់ដកចាក់ដកចាក់ចំពោះខ្លួនឯងនឹងប្រមាណកំបិតក្រោយពីគេចាក់ហើយនឹងអាហ្នឹងយើងធ្វើបាបខ្លួនឯងហើយយើងអត់ព្រមថារឿងហ្នឹងវាបានកើតឡើងទៅហើយវាអាចជាការពិតវាអាចជាការមិនពិតវាជារឿងមួយកើតពីការធ្វើប្រហែសរបស់យើងឬក៏គេយល់ច្រឡំឬក៏ថាវាជាអកុសលរបស់យើងពីអតីតមកវាជួបរឿងហ្នឹងចឹងទៅហើយបើយើងមិនប្រឡែងអាហ្នឹងចេញទេយើងនៅស្ពាយអាហ្នឹងរហូតអាហ្នឹងយើងធ្ងន់យើងក្តៅក្រហាយហើយយើងចេះតែប្រមូលអារឿងអាក្រក់អាក្រក់ជាឡើងក្នុងជីវិតនឹងយើងដើរទៅមុខអត់ឆ្ងាយហើយយើងអត់បានសេចក្តីសុខគេអឺយើងយករឿងទាំងអស់ជាបទពិសោធន៍ជីវិតរឿងឆ្លងកាត់ទាំងល្អទាំងអាក្រក់ប៉ុន្តែកុំសឹកស្ពាយរឿងអាក្រក់ច្រើនពេកអឺបើល្អឲ្យមានសម្មាសតិរលឹកទៅឲ្យរលឹករឿងដែលល្អរឿងដែលមានប្រយោជន៍រឿងដែលជាគុណធម៌ឧទាហរណ៍ថាយើងធ្លាប់ជួយឪពុកម្ដាយយើងធ្លាប់ប្រឹងប្រែងតស៊ូរៀនសូត្រយើងធ្លាប់ជួយសង្គ្រោះអ្នកនេះយើងធ្លាប់ធ្វើសកម្មភាពនេះនោះយើងធ្លាប់ផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃយើងប្រមូលអានឹងឲ្យបានច្រើនស្ពាយទៅមិនមែនថាឲ្យភ្លេចអតីតកាលភ្លេចរឿងអាក្រក់ទាំងស្រុងឯងយើងនៅតែយកមកឆែកមើលកុំឲ្យវាដើរជន់ដានទៅដែរអញ្ចឹងបើរឿងវាកើតឡើងទៅហើយគេស្ដីឲ្យឬក៏រឿងរស់ស៊ីខាតឬក៏រឿងជួបបញ្ហាអីក្នុងជីវិតហ្នឹងរៀនធ្វើដំណើរហួសពីអតីតកាលទៅកុំឲ្យនៅស្ពាយសម្ពីសម្ពងច្រើនពេកវាឧបមាដូចជាយើងលីងកអញ្ចឹងបើយើងលីងក500គីឡូយើងប្រកាសជាស្រុតបាក់ជើងបាក់ដៃយើងទៅមុខអត់ឆ្ងាយទេយើងនៅតែលីដែរប៉ុន្តែយើងរើសយករបស់ណាដែលមានប្រយោជន៍ហើយលីទៅមុខទើបយើងអាចលីបានឆ្ងាយហើយយើងអាចមានសេចក្តីសុខក្នុងជីវិតចាស់អនុមោទនា